ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងមកឆ្លើយខមមិនបងប្អូនទាំងអស់គ្នាដោយវីដេអូមុនគឺខ្ញុំបាននិយាយពីត្រង់កូនមន់ហើយគាត់ក៏គិតឃើញត្រង់របស់ខ្ញុំគាត់ក៏បានខមមិនសួរខ្ញុំថាតើត្រង់ខ្ញុំធ្វើអស់តម្លៃប្រមាណអីប្រមាណអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងប្រាប់ទំហំត្រង់ក៏ដូចជាតម្លៃដែលខ្ញុំធ្វើអស់បាទដោយសារតែត្រង់នេះគឺខ្ញុំធ្វើដោយខ្លួនឯងតែពីអ្នកគ្រូសាស្ត្ររបស់ខ្ញុំទេអត់មានពីណាមកជួយធ្វើហើយត្រង់នេះក៏អត់ប្រើឈើអីច្រើនដែរឈើដែលខ្ញុំត្រូវប្រើគឺមានតែបង្គោលក្រាក់ដែលខ្ញុំទិញមកនៅសល់ហើយបង្គោលក្រាក់ហ្នឹងគឺខ្ញុំទិញធ្វើលម្អងឲ្យបងប្អូនតែពេលទៅវានៅសល់ដូចជាកំពិលដើមបាទកំពិលដើមហើយដល់ពេលទៅខ្វះទៅខ្ញុំក៏ថែមកចម្រៀកថ្នោតដែលអាពីប្រាំងនោះយកមកធ្វើគោលកដាលគោលកដាលហ្នឹងមានកដាលមេវាណាគឺអាជួរកដាលប៉ុន្តែគោលបាត់ខាងអញ្ចឹងទៅកំពុងឃើញក្នុងវីដេអូនោះអញ្ចឹងគឺខ្ញុំប្រើទៅសទៅតឹងគោ3បដោយគោ3ទៅសបាទទៅតឹងគោ3បដោយគោ3គឺសរុបទៅវាស្មើនឹង9បាទអញ្ចឹង9នេះបើ9នេះគឺខ្ញុំដកបកគោល2ចេញដោយសារជាចំនួនថ្នោតអញ្ចឹងនៅសល់បកគោលក្រាក់ហ្នឹងវា7បាទបកគោលក្រាក់7ហ្នឹងគឺបើយើងគិតទៅជាលុយដោយសារគាត់សួរថាអស់ប្រមាណអញ្ចឹងខ្ញុំនឹងបកស្រាយឲ្យខ្ញុំនឹងប្រាប់នៅចំនួនទឹកលុយដែលខ្ញុំធ្វើអស់ហើយយើងសរុបត្រួសត្រាសទៅបាទមកដើមនេះការខ្ញុំទិញហ្នឹង22,000រៀលមកដើមប្រវែងវា4ម៉ែត្របងប្អូន22,000ហើយខ្ញុំទិញយកមកធ្វើលម្អងទៅវាសល់បាទ22,000គុណនឹង7ទៅវាស្មើ140,000មើល2 7ដង14 154,000បងប្អូនអញ្ចឹងគ្រាន់តែបកគោលក្រាក់ហ្នឹងបើសិនជាយើងគិតជាលុយគឺ154,000បាត់ទៅហើយបាទអស់ច្រើនគួរសមដែរហើយបើសិនជាយើងជួលជាងរឹតតែអស់ច្រើនទៀតអញ្ចឹងវាថា150,000ចាស់យើងថា4,000ហ្នឹងទុកសរុបជាមួយផ្សេងទៀតហើយខ្ញុំមកនិយាយអំពីនេះអាស័យពីងពួងដែលខ្ញុំទិញពីគេមកបាទផ្លែអាស័យពីងពួងនេះមកដើមខ្ញុំទិញ1,500បាទរសារអ្នកស្គាល់គ្នាបាត់លក់ឲ្យធូរថ្លៃដែរបងប្អូនមកដើម1,500ហើយខ្ញុំទិញអស់50,000ជាងដែរបងប្អូនដូចជា53,000បាទ53,000កាត់ទិញបាទអញ្ចឹងវាស្មើនឹង28,000ហើយបាទព្រោះនោះ4អានេះ3 7 27,700បងប្អូនអធិស្ឋានអញ្ចឹងយើងគ្រាន់តែនិយាយពីអាស័យពីងពួងបូកជាមួយនឹងបកគោក្រាក់ហ្នឹងវាជាង200,000ប៉ុន្តែគាត់ថាការធ្វើបែបនេះគឺចំណាយលុយអត់ច្រើនអត់ច្រើនទេបងប្អូនហើយយើងទទួលបានរោងមាន់មួយយ៉ាងធំរោងមាន់របស់ខ្ញុំនេះទៅតឹង2ម៉ែត្របាទ2ម៉ែត្រជាងបាទទៅតឹង2ម៉ែត្រកន្លះហើយគ្រាន់បដោយវា3ម៉ែត្រ8ក្នុងរោងខ្ញុំដំបូងឡើយគឺខ្ញុំថាធ្វើបដោយវា4ម៉ែត្រកន្លះហោះប៉ុន្តែដោយសារអីដោយសារតែអាស័យពីងពួងហ្នឹងវាដឹងស្រាប់ហើយបងប្អូនអាស័យពីងពួងវារាវចុងហើយវាមិនមែនស្មើដូចយើងអាចឈើណាដល់អញ្ចឹងកាលណាយើងធ្វើទៅវាទប់ជំហរវាអត់ស្ូវបានយើងពិបាកធ្វើសម្បីរងមន់របស់ខ្ញុំនេះក៏វារៀងជ្រេលបន្តិចដែរបាទជ្រេលបន្តិចដោយសារយើងប្រើអាស័យពីងពួងហើយខ្ញុំអត់លាក់ខ្ញុំស្ដាយខ្ញុំខ្លាចខូចទសហ្នឹងណាអញ្ចឹងវាគ្រាន់តែទសហើយនឹងអាស័យពីងពួងហ្នឹងខ្ញុំចំណាយលុយអស់210,000ណាថា210,000ចាស់បាទយើងប៉ាន់ថា210,000ទៅព្រោះវាមានកតុយតិចតួចទៀត
ពិបាកនឹងនិយាយពិបាកនឹងបកស្រាយប្រាប់បងប្អូនអញ្ចឹងគ្រាន់តែអាស័យពីពួងបូកជាមួយនឹងបកគោលហ្នឹងវាអស់210000នឹងទសវានឹងហើយនេះទសនេះទសតែ7ដើមផងប្រសិនបើទសទាំង9ដើមនេះខ្ញុំគិតថាមិនមែន21ទេបងប្អូនវាជាប់ល្បាក់250000អីហើយបាទហើយបូកមករួមនឹងអាស័យដែលខ្ញុំទិញអាធំធំនេះអាស័យស្រុកយើងធំធំហ្នឹងយកមកដាក់ដេស្រុកថ្នោតយកមកដាក់នេះធ្វើចម្រឹងបាំងនេះខ្ញុំទិញអស់ដូចជាកាលនោះ4ដើមហើយមកដើម5000អស់20000ទៀតបាទអញ្ចឹងវាស្មើនឹង230000បាទហើយការធ្វើនេះដូចខ្ញុំបញ្ជាក់ប្រាប់នៅក្នុងវីដេអូកាលនោះដែរខ្ញុំថាខ្ញុំចង់ឲ្យបងប្អូនប្រើប្រភេទអញ្ចឹងដើម្បីកាត់បន្ថយចំណាយបាទកាត់បន្ថយចំណាយបាទកាលណាដែលយើងធ្វើដូចខ្ញុំអញ្ចឹងយើងបានរងមន់មួយហើយអូបងប្អូនអើយតាំងពីខែវស្សាធ្លាក់ភ្លៀងខ្យល់ខ្លាំងប៉ុន្តែមុំល្អណាស់បងប្អូនធ្វើតាមខ្ញុំគឺមុំទំល្អណាស់ហើយយើងចំណាយលុយតិចទៀតបាទអស់230000ហើយដល់ពេលបូកនឹងខ្ញុំជួលគេកាប់ឡើងកាប់ស្លឹកបាទជួលគេឡើងកាប់ស្លឹកនេះមកដើមគេយក5000រៀលអីសំទោស5000រៀលមកដើម10000រៀលហើយខ្ញុំឲ្យគេកាប់អស់4ដើមអស់20000ទៀតបាទអីអស់20000អស់40000អធិស្ឋានបងប្អូនអូយនិយាយប្រាប់បងប្អូនខុសទៀតអញ្ចឹងវាស្មើនឹង27000បាទ27000ហើយអញ្ចឹងអ្វីដែលខ្ញុំចំណាយគឺអស់ប្រហែលហ្នឹងអត់ច្រើនទេប៉ុន្តែបើយើងគិតទៅជាកម្លាំងពលកម្មដែលយើងធ្វើយើងដេស្លឹកបាទយើងដេស្លឹកហើយស្លឹកនេះខ្ញុំដេអត់ក្រន់ដេទៅខ្ញុំប្រក់អត់ក្រន់ខ្ញុំទិញគេថែមឲ្យគេដេឲ្យ4ដើមហ่าអត់ក្រន់ទេបងប្អូនធម្មតាថ្នោត4ដើមយើងមិនអាចយកបានទាំងអស់ណាយើងយកតែស្លឹកល្អល្អមកដេបាទអោះអញ្ចឹងក្នុងរោងមួនមួយនេះគឺខ្ញុំមានឈើខ្លួនឯងស្រាប់ខ្ញុំទិញគេបានធូរថ្លៃគឺខ្ញុំចំណាយអស់ប៉ុណ្ណឹងល្បាក់30,000-40,000ហ្នឹងបាទ30,000ជាង40,000បូកខ្ញុំទិញស្លឹកគេខ្ញុំទិញស្លឹកគេថែមបាទទិញស្លឹកគេថែមអស់ដូចជា50,000ជាងទៀតអញ្ចឹងវាជាប់30,000ជាងយើងថា40,000ចុះអញ្ចឹងទ្រង់មួនមួយនេះគឺខ្ញុំចំណាយលុយ40,000រៀលហើយយើងធ្វើបានត្រង់មួនមួយដែរថាទទួលយកបានមិនចំណាយលុយច្រើនប្រសិនបើបងប្អូនធ្វើដូចជាយើងអាឈើយើងទិញរបស់អ្វីគ្រប់យ៉ាងនឹងមកថ្លៃខ្ញុំជឿជាក់តម្លៃត្រឹម40,000-50,000យើងចាប់ធ្វើអត់ក្រាន់ទេព្រោះថាត្រង់មួនមួយមួយមិនងាយធ្វើទេបងប្អូនត្រង់មួនមួយមួយសូម្បីតែយើងទិញដែកមកធ្វើកូនត្រង់វាទូចទូចហ្នឹងក៏អស់លុយមែនតិចដែរតម្រាំតែរោងមួយប៉ុណ្ណេះបងប្អូនអើយចំណាយច្រើនណាស់ប៉ុន្តែនេះដោយសារទី1បកគោលខ្នាក់គឺខ្ញុំទិញសល់ប៉ុន្តែថាខ្ញុំគុណឲ្យបងប្អូនត្រួសត្រួសណាប្រសិនបើយើងគិតឲ្យប្រកបជាហ្មងមិនមែនប៉ុណ្ណេះទេហើយខ្ញុំចំណាយទាំងកម្លាំងខ្លួនឯងទៀតយកមកធ្វើបាទធ្វើពីអ្នកគ្រូសាស្ត្ររបស់ខ្ញុំគាត់ឆ្លៀតថតផងមកជួយផងទប់ផងបាទដើម្បីឲ្យបងប្អូនបានឃើញថាតើការវិវត្តនៃការសាងសង់ទ្រុងមួនរបស់ខ្ញុំនឹងវាយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាព្រោះថាមានពេលខ្លះទ្រុងមួនបើសិនជាយើងអត់ចេះច្នៃនៅអ្វីដែលយើងមានខ្លួនឯងទេប្រកបណាស់យើងនឹងចំណាយលុយច្រើនតែសម្រាប់ខ្ញុំនេះបងប្អូនខ្ញុំចំណាយលុយអស់30,000-40,000នេះ
គឺដោយសារតែខ្ញុំមានរបស់ខ្លួនឯងខ្លះហើយខ្ញុំចេះច្នៃបាទចេះច្នៃអាចាស់ចាស់ទៅខ្ញុំធ្វើអត់ជួលគេទៅបាទខ្ញុំធ្វើអត់ជួលគេទេហើយដៃដែលខ្ញុំយកមកព្រមនេះគឺដៃដែលសល់ពីអារើទ្រុងមន់មុនទៀតខ្ញុំយកមកព្រមអញ្ចឹងទៅហើយខ្ញុំដេស្លឹកក្រងស្លឹកនឹងខ្លួនឯងទៀតចាំបងប្អូនឃើញបើសិនជាយើងទិញស្លឹកគេបងប្អូនខ្ញុំទិញតែ20 30កដោបអស់5 60,000ណាហើយគ្រាន់តែខ្ញុំដេខ្លួនឯងនេះវាចូល60 70កដោបប្រសិនបើយើងគ្រាន់តែស្លឹកប្រក់ថ្លៃបំផុតគឺអាស្លឹកប្រក់ហ្នឹងហើយបើស្លឹកប្រក់នេះខ្ញុំទិញតែ10កដោបជាង20កដោបឡើងអស់5 60,000ណាហើយក្នុងមួយរោងមួយហ្នឹងអស់40 50កដោបបាទមែនតិចមែនតិចទេបងប្អូនអញ្ចឹងវាស្មើនឹងគ្រាន់តែស្លឹកវាចង់ស្មើនឹងអាទូខាងក្រោមហ្នឹងឯងស្មើចង់ស្មើនឹងបកគោស្មើនឹងពីងពួងដែលខ្ញុំទិញឲ្យពីងពួងតំបន់ខ្លះគឺថ្លៃណាស់បាទមកដើម2500 3000 4000ក៏មានដែរតែបើពីងពួងនេះដោយសារខ្ញុំទិញបានធូរថ្លៃអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំក៏ចំណាយអស់តិចអញ្ចឹងបងប្អូនដែលខមមិនសួរខ្ញុំបើសិនមកចង់សាងសង់ទ្រុងមន់បងប្អូនត្រូវគុណគូឲ្យច្បាស់ថាតើនៅពេលដែលយើងសាងសង់ហើយយើងធ្វើហើយយើងចិញ្ចឹមមួនទៅវាចំណេញអត់បាទដូចខ្ញុំនេះខ្ញុំគុណគូឲ្យអស់គឺមិនចំណេញអីប្រមាណទេបងប្អូនមករួចប៉ុន្តែគាត់ថាបើខ្ញុំគិតមួយទៀតដោយសារតែអីខ្ញុំមានការងារខ្ញុំមានប្រាក់ខែផ្សេងហើយអញ្ចឹងតនេពីការងារខ្ញុំនឹងមកខ្ញុំឆ្លៀតមកចិញ្ចឹមខ្ញុំធ្វើនេះប្រៀបដូចថាខ្ញុំចិញ្ចឹមហើយខ្ញុំដូចថាញាត់កូនជ្រូកកំដរអារម្មណ៍ពេលល្ងាចដែលតនេទុកពេលចោលវេលាអីចោលហ្នឹងសុខចិត្តចិញ្ចឹមអញ្ចឹងទៅគួបសំនឹងអ្វីដែលខ្ញុំឆ្លាញ់ពីមុនមកផងបាទប៉ុន្តែបើសិនជាបងប្អូនចង់ចិញ្ចឹមថាយកជាអាជីពចង់ចិញ្ចឹមយកជាមុខរបរបងប្អូនគួរតែគិតគូរសិក្សាឲ្យបានច្បាស់លាស់សិនព្រោះថាយើងចំណាយច្រើនណាស់បងប្អូនគ្រាន់តែធ្វើរោងមួយនេះគឺមិនមែនតិចទេបាទហ្នឹងហើយហើយសម្រាប់វីដេអូរបស់ខ្ញុំក៏ដូចជាអត់មានអីទៀតដែរសង្ឃឹមថាការបកស្រាយរបស់ខ្ញុំប៉ុណ្ណេះបងប្អូននឹងយល់ហើយក៏សូមអធិស្ឋាននៅកំហុសខុសឆ្គងកន្លែងណាមួយអីក៏សូមអធិស្ឋានផងដោយសារខ្ញុំនិយាយទៅគេលោកមានភ័ន្តមានច្រឡំអីចឹងបាទតែគាត់ថាខ្ញុំគុណគូនេះគឺជាតម្លៃមួយដែលប្រហាក់ប្រហែលហើយខ្ញុំសាងសង់វីយូដែរហើយបងប្អូនហើយខ្ញុំអ្វីដែលខ្ញុំចាំគឺខ្ញុំចាំត្រួសត្រួសហើយដល់ពេលណាដែលខ្ញុំអត់សូវចាំចឹងទៅខ្ញុំក៏គិតតម្លៃប្រហែលប្រហែលដោយសារខ្ញុំធ្លាប់ធ្វើអញ្ចឹងខ្ញុំក៏ធ្លាប់ដឹងហើយសង្ឃឹមថាបងប្អូនអធិស្ឋានអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងថាប្រសិនបើបងប្អូនចង់ចាំមន់បងប្អូនត្រូវគិតឲ្យបានច្បាស់លាស់ចំណាយយើងត្រូវធ្វើរោងចំណាយច្រើនណាបងប្អូនអើយមិនតិចប្រហែលទេបាទហើយមិនជាចំណាយអីប្រហែលតែគាត់ថាអ្វីសំខាន់ខ្ញុំលើកទឹកចិត្តថាបើបងប្អូនចង់ធ្វើចំណាយទៅលើទ្រុងហើយចំណាយទៅលើមេទៀតអញ្ចឹងបងប្អូនគួរណាតែងាកមកចិញ្ចឹមបែបធម្មជាតិទៅដើម្បីឲ្យទទួលបានចំណូលច្រើនពីការចិញ្ចឹមមន់ព្រោះថាការចិញ្ចឹមមួយមួយក៏យើងមិនមែនមិនចំណាយទៅលើវាដែរប្រសិនបើយើងប្រើបច្ចេកទេសទាំងស្រុងហ្មងយើងអត់ចេះធម្មជាតិនោះបងប្អូននឹងចំណាយច្រើនបាទហើយខ្ញុំបាទមានប៉ុណ្ណឹងបាទសូមអរគុណសូមគ្រប់លាបងប្អូនបាទ